អាសង្ជនជាទីគ្រប់អគ្គស្នងការរងនិងជាអ្នកណនពីអគ្គស្នងការដ្ឋាននគរបាលជាតិលោកឧត្តមទេនីតអាចឆៃគំខុនបានបញ្ជាក់ថាកម្ពុជាគ្មានដំបានងីរងគ្រោះដោយអំភឿជុញដោមនុស្សទេគណៈរិទ្ធរដ្ឋាភិបាលបន្តខិតខំទប់ស្កាត់និងបង្ក្រាបជានិច្ច ក <campúchi> ម <speaking> <mengTop> <.orie> ្ព <speaking được vinnacje> <speaking otrosmannuin> ុជាគ្មានតម្បន់ដែរងាយរងគ្រោះដោយសារតែអង្គើជួញដូរមនុស្សឡើយហើយរដ្ឋាភិបាលមិនដែរប្រងើយកន្តើយលើកាងារនេះនេះទេពលគឺតាំងពីដើមរហូតមកដល់ពេលនេះកម្ពុជាបន្តខិតខំប្រឹងប្រែងប្រយុទ្ធប្រឆាំងទៅនឹងការជួញដូរមនុស្សជាបន្តបន្ទាប់និងປ້າປ្រះក្រមមជ្ឈបាយទាំងអស់នៅក្នុងការបង្ការទប់ស្កាត់និងឈានដល់ការបង្ក្រាប នេះបតាមការប្រកាសរបស់ឧត្តមសេនីយ៍ឯឆៃកឹមហ៊ឿនអគ្គស្នងការរងនឹងជាអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិក្រោយកិច្ចប្រជុំផ្សព្វផ្សាយផែនការដើម្បីការจัดតាំងអនុវត្តផែនការប្រតិបត្តិការបង្ការការប្រយុទ្ធប្រឆាំងគ្រប់ទម្រង់នៃការជួញដូរមនុស្សជួញដូរពលកម្មនិង activities ផ្លូវភេទក្រោមមធ្យបតីភិបនាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេសាវឿនអគ្គស្នងការនគរបាលជាតិ អនុប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនឹងជាប្រធានគណៈបញ្ជាការដឹកនាំប្រតិបត្តិការបង្កើនការប្រយុទ្ធប្រឆាំងគ្រប់ទម្រង់នៃអំពើជួញដូរមនុស្សជួញដូរពលកម្មនិងអជីវកម្មផ្លូវភេទ ការប្រកាសនេះគឺជាការឆ្លើយតបទៅនឹងសារព័ត៌មានបរទេសមួយចំនួនដែលបានបំផ្លៃពីកម្ពុជាផងដែរកិច្ចប្រជុំនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2022ធ្វើឡើងនៅអក្សរសិល្ប៍ការដ្ឋានนครបាជិត ដោយមានការចូលរួមពីនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងថ្នាក់ដឹកនាំមន្ត្រីពាក់ព័ន្ធជាច្រើនរុកទៀតដែលជាសមាជិកគណៈបញ្ជាការដឹកនាំប្រតិបត្តិការបង្កើនការប្រយុទ្ធប្រឆាំងគ្រប់កម្រងនៃអំពើជួយដូរមនុស្សជួយដូរពលកម្មនិងអាជីវកម្មផ្លូវភេទឧត្តមសេនីយ៍ឯកឆៃកំហ៊ឿនបានថ្លែងយ៉ាងដូចនេះថា កម្ពុជាគ្មានដំបានណាដែលងាយរងគ្រោះដោយអង្គើជួញដូរមនុស្សនោះទេ ប៉ុន្តែមុខសញ្ញាដែលងាយរងគ្រោះគឺមានដោយសារតែប្រជាពលរដ្ឋនៅតាមមូលដ្ឋានខ្វះការអប់រំខ្វះការជួយផ្សព្វផ្សាយនឹងមិនសូវយល់ដឹងអំពីលបិកោជនល្មើសដែលលួងលោមជួយដោះកម្មាស្ត្រីនេះគឺជាមុខសញ្ញាដែលងាយរងគ្រោះប៉ុន្តែបើឲ្យវាតម្លៃថាកន្លែងណាដែលងាយជួយដោះគឺអត់មានបើតាមលោកអ៊ុដាំសេនីឯឆៃកំហ៊ឿននៅក្នុងកិច្ចប្រជុំនេះលោកអ៊ុដាំសេនីណេតសាភឿនបានណែនាំ ឲ្យពង្រឹងវិធានការໃນក្នុងការតស៊ូប្រយុទ្ធប្រឆាំងជាមួយនឹងអង្គការតកម្មឆ្លងដែនគ្រប់ប្រភេទជាពិសេសពាក់ព័ន្ធទៅនឹងអំពីជួញដុំមនុស្សហើយដាក់ចេញនៅវិធានការពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈទូទៅសំដៅធានាបរិយាកាសសន្តិសុខនៅក្នុងប្រទេសកម្ពុជាហើយក៏បានដាក់ចេញនៅវិធានការតាមបីស្រ ai ជ្រៀវរកមូលហេតុរកដើមចមជាក់ស្ដែងនៃសារបដាមិនមួយចំនួនដែលបានបំពល់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកម្ពុជា នៃឧត្តមសេនីសន្តិបណ្ឌិតណេតសាវឿនបានកំណត់នៅទិសដៅផែនការសំខាន់សំខាន់ចំនួន2ដល់3រួមគ្នាអនុវត្តគឺទី1កំណត់គោលដៅដែលត្រូវត្រួតពិនិត្យស្រាវជ្រាវនិងបង្ក្រាបនិងទី2កំណត់គោលការណ៍ដែលត្រូវអនុវត្ត នៃឧត្តមស្នងការអគ្គស្នងការនគរបាលជាតិក៏បានដាក់ចេញនូវគលការត្រួតពិនិត្យគោលដៅជន់បរទេសត្រួតពិនិត្យលិខិតស្នាមភៀបស្រឹបច្បាប់ជន់បរទេសដែលស្នាក់នៅនិងបំរើការងារនៅក្នុងប្រទេសកម្ពុជា នៅក្ន claro> yeah ុងនោះត្រូវបានធ្វើការស្រាវជ្រាវដើម្បីរកឲ្យឃើញនៅប័ត្រលម្អិតនិងជាន្តទៅបាយប្រតិបត្តិការបង្រក្រាបសម្រាប់គោលការណ៍ប្រតិបត្តិការដែលដាក់ចេញនៅក្នុងកិច្ចប្រជុំនេះក៏មានដែរនៅទី១ផ្តោតក្នុងការផ្សព្វផ្សាយអប់រំដល់គោលដៅអាជីវកម្មសេវាកម្មពពន់ជនបរទេសធ្វើឲ្យបានទូលំទូលាយនិងឆ្លើយតបទៅតាមបំពេញនីតិ ទី2មកចាក់ជីវកម្មទីតាំងទាំងអស់នោះត្រូវធ្វើស្វ័យរបៃការជួនគណៈបញ្ជាការឯកភាពរាជធានីខេត្តដែលផ្អែកតាមច្បាប់អន្តរប្រទេសនិងច្បាប់កាងារប៉ុន្តែត្រូវមានភាពទុនភ្លុនដែលមកចាក់ជីវកម្មអាចមកបំពេញនៅកន្លែងនគរបាលឬបំពេញតាមប្រព័ន្ធអនឡាញឬសមាតកម្មចុះទៅដល់ទីតាំងផ្ទាល់តែម្ដងបន្ថែមពីនេះត្រូវអនុវត្តនៅវិធីនៃការជំនាញដែលផ្ដោតលើការងារពង្រឹងគ្រប់ក្រងធ្វើរដ្ឋបាល ប៉ុន្តែមិនមែនត្រូវធ្វើរដ្ឋបាលទាំងនោះទេជិះវាងនៅការបង្កប់ភាភេទភ្លៃដបជាពលរដ្ឋ មានអ្នកថាត្រូវចោទទៅដល់កន្លែងណាដែលជាគោលដៅសង្ស័យនិងពងរឿងការអនុវត្តច្បាប់ផ្ទាល់តែម្ដងនៅពេលឬឃើញបាត់ល្មើសកើតឡើងដោយឡែកសម្រាប់ជនបរទេសណាដែលចូលមកកម្ពុជាដោយមិនមានច្បាប់ទំលាប់ឬលិខិតស្នាមត្រឹមច្បាប់បញ្ញិញចិញ្ចင်းខណៈជនណាដែលប្រពន្ធតែនឹងការឫកអូសក្រៅពីនិតឃើញមានសារធាតុផ្សំបាត់ល្មើសច្បាស់លាស់ករណីជួញដូរធ្វើទីរណកម្មត្រូវតែអនុវត្តច្បាប់ជាធម្មាន សូមរំលឹកផងដែរថាពាណិជ្ជកម្មនៅអំពីជួញដូរមនុស្សជួញដូរពលកម្មនិងអាជីវកម្មផ្លូវភេទសំដេចក្រឡាハមសុលខេងអបអនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពីជួញដូរមនុស្សដែលហើយកាត់ថាកោះចើបោះចើធ្លាប់បានចែងសេចក្តីអំពីវានិយោឲ្យសាធារណជនជាតិនិងអន្តរជាតិស្ថានតំណាងបរទេសប្រចាំកម្ពុជានិងអាញាធិបមានសមត្ថកិច្ចនៅបណ្ដាប្រទេសជាមិត្ត បន្តសហគមន៍ផ្ដោព័ត៌មានឬតម្រុយនានាពាក់ព័ន្ធទៅនឹងអង្គើជួញដ ोम មនុស្សតាមប្រីបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសនេះនៅក្នុងប្រទេសកម្ពុជាការផ្ដោព័ត៌មានអាចធ្វើទៅបានតាមរយៈទី1គេហទំព័រ Facebook សម្ដេចកុលាហមសុខេង Cambodian Deputy Prime Minister ពី២លេខទូរស័ព្ទហតឡាញរបស់អគ្គស្នងការដ្ឋាននគរបាលជាតិដែលមានលេខ117និងលេខទូរស័ព្ទ0855 31201 23និង45 3គេហទំព័រ Facebook អគ្គស្នងការដ្ឋាននគរបាលជាតិដែលមានឈ្មោះថា General Commissariat of National Police នឹងតាមរយៈទំព័រ Facebook អគ្គនាយកដ្ឋានអន្តោប្រវេសន៍ដែលមានឈ្មោះថា General Department of Immigration GDI